មកមីវិញឡើងវិញវាបានផ្លុំឡើងវិញអត់មានផ្លុំមុនគេអេចាក់គូគេផ្លុំសិនហេងមកមីវិញឡើងវិញវាបានផ្លុំឡើងវិញអត់មានផ្លុំមុនគេអេចាក់គូគេផ្លុំសិនហេងហើយមានផ្លុំដែរអូនណាអូនណាធ្វើខ្លួនចាំឡើងហោញើណាណាណាខ្ញុំញ៉ាំដល់ហើយអោមតដែរអោមតដែរខ្ញុំណាណាឡើងជិតនោះអឺអូហើយមានដងមានដងទៅបានថតហើយបងជួយយូហេងយេហត់មានដងមានដងអូយេអូជាងតិចមែនកណ្ដាលជាងតិចមែនអេអានេះអូយយូមកមែនមកខាមកលុតអេតោះតែញ៉ាំទៀតអត់សុំសុំប្រៃញ៉ាំមួយណាគេយកសុំវិញសុំវិញបើញ៉ាំអូយកតាព្រីមឯងយាយតាសិនឯងយកតាទូទូហ៎ពីណាមកជួបពីណាយកទៅខំបាត់អើយណាអេថាពីអីវិញណាសុំប្រៃបងណាអាទូជាមកញ៉ាំមិនណាសុំប្រៃខ្លួនបាត់យាយអីសុំអុយបួយឆៃខ្លួនចាំអីចេះអត់កាប៊ីមកមកទូមកអាប៊ីដល់ញ៉ាំជាមួយអូយចូលអស់ហើយអ្នកពីអ្នកបាអ្នកបាអូនអូនចាំញ៉ាំអូនចាំញ៉ាំអ្នកឯងវិញ